ញ់យាយចុងក្រោយមួយបាត់អើយនឹងថាអូនចង់ទៅបងមិនខួតហើយបងមិននៅឲ្យអូនទៅមុខសន្យាមិនឲ្យអូនឃើញទាំងណែទោះដឹងថ្ងៃស្អែកជួបតុងតែបងត្រូវប្រឈមមុខវាឲ្យបានស្រឡាញ់គ្នាខ្វាន់គ្នាមិនបានហើយអ្វីត្រូវមានមកខាងជាបងដែលត្រូវខោចិត្តកញ្ញោញុំក៏ហងខ្លួនឯងថាវាមិនមែនការបិទរត់តែគុំក្នុងចិត្តគឺរត់តែឈឺចុងក្រោយគឺត្រូវតទល់យកការ